បងប្អូនចង់ញ៉ាំជាមួយនឹងទឹកផ្លែឈើស្រស់ស្រស់ហាអាចអញ្ជើញមកកន្លែងរបស់គាត់បានឥឡូវនេះគឺគាត់បានបដូរទីតាំងហើយគឺនៅខាងកើតវិទ្យាល័យហ៊ុនសែនកំពង់លាវ The Seafood ជាភោជនីយដ្ឋានឈានមុខគេនៅព្រៃវែង ដោយបងប្អូនឃើញនៅក្នុងវីដេអូស្រាប់គឺគាត់មានលក់ជាមួយនឹងទឹកភេសជ្ជៈជាច្រើនមុខមែនតើហើយមានជាហួយមានជាមួយនឹងជើងមាន់អានេះយ៉ាអួទឹកផ្លែឈើទឹកសណ្ដែកទឹកស្រងអីនិយាយទៅមានច្រើនប្រភេទមែនតើជាប្រភេទទឹកដោះគោស្រស់ហ្នឹងក៏មានដែរខ្ញុំជឿថាប្រហែលជាមានបងប្អូនមួយចំនួនទូចគឺគាត់អត់ទាន់បានដឹងទេថាគាត់បានផ្លាស់ប្ដូរទីតាំងមកលក់នៅខាងកើតវិទ្យាល័យហ៊ុនសែនកំពង់លាវនេះហើយអញ្ចឹងវីដេអូនេះនឹងបង្ហាញអំពីទីតាំងរបស់គាត់ជាក់ស្ដែងតែម្ដងសម្រាប់បងប្អូនដែលគាត់ជាមួយរបស់គាត់នៅតាមស្រុកនៅតាមភូមិអីចង់បានបន្លែឬក៏ខ្ទឹមមើមខ្ទឹមដែលមកពីមណ្ឌលគិរីអីបងប្អូនអាចអញ្ជើញមកទិញកន្លែងរបស់គាត់បានគឺគាត់ដូរទីតាំងហើយគាត់ចាប់បើកលក់តាំងពីពេលព្រឹករហូតទៅដល់យប់ប្រហែលជាខ្ទង់ម៉ោង8 9យប់អីបានគាត់បិទណាអញ្ចឹងបងប្អូនចង់ញ៉ាំអីអាចមកយប់ក៏បានដែរនេះទីតាំងរបស់គាត់គឺនៅខាងកើតវិទ្យាល័យហ៊ុនសែនកំពង់លាវផ្ទាល់តែម្ដងនោះកន្លែងនោះមីហលខ្មែរអញ្ចឹងបងប្អូនជិះមកគឺគាត់នៅខាងមកជិះពីកំពង់មូការឈុកមកនៅខាងស្ដាំដៃតែបើសិនជាជិះពីស្វែងទៅមកនៅខាងឆ្វេងដៃឯផ្លូវវៀងក្រុងចាស់បងប្អូនមកគឺប្រកាសជាឃើញតូបរបស់គាត់នេះហើយខណៈថាខ្ជុះខ្ជួនហ្មងណា Miracle Doctor ធីរ៉ា។